ព្រះចៅអាឡិចសាន់ធ្វើសង្គ្រាមឈ្នះសិនគ្រប់សមរភូមិទោះតែអាយុខ្លីព្រះចៅអធិរាជអាឡិចសាន់ទី3ជាព្រះមហារាជបច្ចឹមលោកដ៏ឆ្នើមមួយអង្គនាសម័យបុរាណដែលព្រះអង្គបានពង្រីកទឹកដីម៉ាសេដូននិងក្រិកយ៉ាងធំទូលាយក្រៃលែងជាមួយនឹងមហិច្ឆតាចង់ក្តោបក្តាប់នគរបុរាណទាំងឡាយឲ្យស្ថិតក្រោមអំណាចតែមួយប៉ុន្តែព្រះអង្គក៏បានអស់ព្រះជន្មាយុសម្រេចមហិច្ឆតានេះបាត់ទៅ បានសាទទុកតាមព្រះគិតនាមលបីរន្ទឹងក្នុងប្រវត្តិសាស្ត្រអស់កាលពាន់ឆ្នាំរាជបុត្ររបស់អាទិទេពសង្គ្រាមព្រះរាជឱរសអាឡិចសាន់ត្រូវបានប្រសូតឡើងនាអំឡុងខែកក្កដាឆ្នាំ325មុនគ្រិស្តសករាជនៅទីក្រុងហេឡានៃអាណាចក្រម៉ាសេដូនដែលមានព្រះបិតាព្រះនាមព្រះចៅហ្វីលីបទី2និងព្រះមាតាព្រះនាមអូឡាំឈៀកាលនោះ រដ្ឋបុរីមួយចំនួនរបស់ក្រិកបានរួមគ្នាជាសម្ព័ន្ធមិត្តយោធាមួយជាមួយម៉ាសេដូនដើម្បីប្រឆាំងនឹងការឈ្លានពានរបស់កងទ័ពចក្រភពក្រិកនៅភាគខាងកើតប្រជានុរាស្ត្រក្នុងពិភពក្រិកពិសេសគឺម៉ាសេដូនខ្លួនឯងបានជឿថាព្រះរាជកុមារអាឡិចសាន់គឺជាព្រះរាជបុត្ររបស់ព្រះអាទិទេពសង្គ្រាមមួយអង្គក្នុងវប្បធម៌ក្រិកបុរាណដែលមានព្រះនាមថាអេរិសពីព្រោះព្រះរាជកុមារ មានប្រដេជ្យចេស្តាខ្លាំងក្លាខុសពីក្មេងដទៃមានទេពកោសលខាងសឹកសង្គ្រាមនិងជំនាញខាងជិះសេះចម្បាំងព្រះរាជកុមារអាឡិចសាន់ចូលចិត្តវណ្ណកម្មអក្សរសិល្ប៍និងសង្គ្រាមគួរយ៉ាងដូចជារឿងព្រេងនិទានប្រវត្តិសាស្ត្រទីក្រុងត្រយដែលរៀបរាប់ពីខ្សែជីវិតនិងភាពក្លាហានរបស់កំពូលអ្នកចម្បាំងអាគីលីសអាឡិចសាន់បានចាត់ទុកអាគីលីសជានិមិត្តរូបវីរៈបុរសក្នុងព្រះទ័យរបស់ទ្រង់ជាប់ជានិច្ច នៅពេលព្រះរាជកុមារអាឡិចសាន់មានព្រះជន្មដល់3ព្រះវស្សាព្រះអង្គមានឫទ្ធានុភាពអាចបង្ក្រាបសេះខ្មៅកម្លាំងមហិមាមួយក្បាលដែលមិនធ្លាប់មានអ្នកណាអាចបង្ក្រាបវាបានឡើយសូម្បីតែម្ចាស់របស់វាសេះជើងឯកខ្លាំងមួយនេះក៏បានក្លាយជាសេះចម្បាំងលួងតែមួយគត់របស់ព្រះអង្គម្ចាស់អាឡិចសាន់ដោយព្រះអង្គបានប្រទានព្រះនាមសម្រាប់វាថាបូសេហ្វាលុស ព្រះចៅហ្វីលីបទី2បានអញ្ជើញអ្នកប្រាជ្ញទស្សនវិជ្ជាដល់ល្បីល្បាញម្នាក់របស់ក្រិកគឺអារីស្តូតមកធ្វើជាព្រះរាជគ្រូបង្ហាត់បង្រៀនដល់ព្រះអង្គម្ចាស់អាឡិចសាន់ហើយអារីស្តូតក៏បានយល់ព្រមជាមួយព្រះរាជសំណើនេះអារីស្តូតបានបណ្ដុះបណ្ដាលចំណេះជំនាញជាច្រើនដល់ព្រះអង្គម្ចាស់រីឯព្រះអង្គម្ចាស់ក៏ព្យាយាមស្វែងយល់និងទទួលបានចំណេះជំនាញជាច្រើនពីព្រះរាជគ្រូដ៏ឆ្នើមរូបនេះបន្ទាប់ពីព្រះបិតាសើច
អាឡិចសាន់ក៏បានឡើងគ្រងរាជបល្ល័ង្កនៅរាជធានីផេឡាក្នុងឆ្នាំ336មុនគ្រិស្តសករាជហើយបានក្លាយជាព្រះចៅអធិរាជនៃនគរម៉ាសេដូនក្នុងព្រះជន្មាយុ20ព្រះវស្សាព្រះបិតានិងព្រះមាតាធ្លាប់បានមានព្រះរាជបន្ទូលទៅកាន់អាឡិចសាន់ថានៅភាគខាងកើតមានរតនសម្បត្តិនិងភោគទ្រព្យល្អល្អជាច្រើនមហាសាលហើយអាណាចក្រម៉ាសេដូនរបស់យើងហាក់ទោចង្អៀតពេកហើយនៅសម្រាប់អំណាចគ្រប់គ្រងរបស់បុត្រពីព្រោះបុត្រជាទេវបុត្ររបស់ព្រះអាទិទេពសង្គ្រាមព្រះរាជឱកាសរបស់ព្រះដ៏មានគុណនេះហើយបានដាស់ស្មារតីរបស់អាឡិចសាន់ត្រូវតែមានមហិច្ឆតាពង្រីកអំណាចនិងទឹកដីរបស់ម៉ាសេដូនទៅកាន់ភាគខាងកើតគឺសម្ដៅចក្រភពចែកនៅឆ្នាំ335មុនគ្រិស្តសករាជព្រះចៅអធិរាជអាឡិចសាន់បានដឹកនាំកងទ័ពម៉ាសេដូនចូលវាយបង្ក្រាបសម្ព័ន្ធមិត្តកូរិនថដែលជាក្រុមបះបោរនិងជាអ្នកធ្វើគុតព្រះបិតារបស់ព្រះអង្គជាមួយនឹងជ័យជំនះលើពួកបះបោរនេះកងទ័ពម៉ាសេដូនបានចាប់ផ្ដើមចាប់បានឆ្លើយសឹកកូរិនថប្រមាណ30,000អ្នកយកមកធ្វើជាទេសកងនៅក្នុងក្រុងហេឡាលើឆ្នាំដដែលនោះព្រះអង្គបានលើកទ័ពចូលដឹកក្រុងហេសេលីនិងក្រុងថេបដែលជារដ្ឋបុរីក្នុងពិភពក្រិកក្រោយពេលវាយកបានរដ្ឋបុរីទាំងពីរនេះហើយព្រះចៅអធិរាជអាឡិចសាន់បានបង្រួបបង្រួមកងទ័ពម៉ាសេដូននិងក្រិកជាកងទ័ពសម្ព័ន្ធមិត្តតែមួយដើម្បីត្រៀមខ្លួនចូលវាយចក្រភពចេកដែលគ្រប់គ្រងដោយព្រះចៅដារីអុសទី3សមរភូមិចេកខាងលិចនៅឆ្នាំ334មុនគ្រិស្តសករាជកងទ័ពសម្ព័ន្ធមិត្តម៉ាសេដូនក្រិកប្រមាណ40,000នាក់បានប
bàn chênh đầm nào chú cụ tự cán chạc cổ phục chênh Slo cắt nô cô trong nọc chênh mùi trong nguồn trong phở tết tu phí bạch cho bạn. Hai bàn bác chạc xa mô rộp chú mùi con gọp chênh trong tên lê Granicus. Bất tập vi tư tuôn chênh trong nẹ nơi xa mô rộp Granicus khăn lờ ní có tố phá bọt an linh xong bàn vi chôn đọc trong Zadis này nô cô Lydia đài bạch cho bọn sắp thật nông phở tết tu phí. Nâng bàn bật to đầm nào tới đàn đám dốt bán tì cỏng nâng cầm phục thay mùa chung nguồn tiết ở bắc nô cô Lydia đã sạch thật lên hàng tổ bốn nô cô Lydia. Nơi chân nắm bây rồi xam sập bây môn cử sạc rạc còn cọp ảnh trí tế của bác bệnh cháu Alexander đã cầm phục miết mò hất tờ rất dạng khăn khăn lúc và bàn bật to vì lúc đó cỏng gồ đám nây nô cô Frigia. Trao vì dốt bán nô cô tôi tăng bây nì rùi hời còn cọp sọ phòn mất bàn bật to chú quốc cơ căn nô cô Syria ដែលស្ថិតនៅប្រទេសស៊ីរីបច្ចុប្បន្នប៉ុន្តែនៅពេលក្បួនតបធ្វើដំណើរទៅដល់ជ្រលងភ្នំនួត្រង់ព្រំប្រទល់ប្រទេសទួរគីស៊ីរីបច្ចុប្បន្នកងទ័ពចក្រភពឆេកដែលចេញពីរាជធានីបាប៊ីឡូនក៏បានប៉ះទង្គិចគ្នាជាមួយកងទ័ពអាឡិចសាន់ត្រង់តំបន់នោះតែម្ដងដែលសមរភូមិនេះគេហៅថាសមរភូមិអ៊ីស៊ុសកងទ័ពរបស់ព្រះចៅអាឡិចសាន់ក៏បានទទួលជ័យជំនះនៅសមរភូមិអ៊ីស៊ុសនេះបន្តទៀត នៅឆ្នាំ323មុនគ្រិស្តសករាជកងទ័ពសម្ព័ន្ធមិត្តក៏បានបន្តវិលលុកដល់នគរហ្វីនីសៀព្រមទាំងនៅតាមបានកំពង់ផែនិងទីក្រុងនានានៅតាមបណ្ដោយឆ្នេរខាងកើតនៃសមុទ្រមេឌីតេរ៉ាណេនោះក៏បំណងកំទេចបន្ទាយយោធាជើងទឹករបស់ឆេកឲ្យអស់ជាមុនសិនមុននឹងវាសម្រុកចូលដល់ទីក្រុងបាប៊ីឡូនដែលជារាជធានីធំរបស់មហាអំណាចអារ៉ាប់មួយនេះ សមរភូមិអេស៊ីបនៅចុងឆ្នាំ332មុនគ្រិស្តសករាជព្រះចៅអាឡិចសាន់បានបន្តដឹកនាំកងទ័ពឈ្មោះទៅនគរអេស៊ីបដល់ល្បីល្បាញដែលបានវាយបណ្ដេញកងទ័ពរបស់ឆេកដែលគ្រប់គ្រងអេស៊ីបរាប់រយឆ្នាំមកហើយនោះហើយខលចេញភ្លាមៗយ៉ាងតាន់តាប់នៅអេស៊ីបនេះប្រជាជនម្ចាស់ស្រុកមានការទទួលស្វាគមន៍វត្តមានកងទ័ពសម្ព័ន្ធមិត្តជាខ្លាំង ពីព្រោះពួកគេបានចង់សិទ្ធិក្រោមការគ្រប់គ្រងដ៏ខុសខើរបស់ឆេកនោះឡើយតែពួកគេបានជៀងព្រះចៅអាឡិចសាន់ឲ្យឡើងធ្វើជាព្រះមហាក្សត្រសោយរាជនៅរាជធានីស៊ីវ៉ានិងបានថ្វាយព្រះគោរពងារដល់ព្រះអង្គជាផារ៉ាអុងខេមទីផងព្រះមហារាជអាឡិចសាន់ដែលជាផារ៉ាអុងថ្មីនៃអេស៊ីបនេះបានសាប់ព្រះហឫទ័យបង្កើតទីក្រុងថ្មីមួយដែលបានប្រសិទ្ធនាមថាទីក្រុងអាឡិចសាន់ត្រី គឺយកតាមព្រះនាមរបស់ព្រះអង្គហើយព្រះអង្គបានរៀបចំអភិវឌ្ឍទីក្រុងថ្មីនេះឲ្យមានការរីកចម្រើនរហូតក្លាយជាទីក្រុងកំពង់ផែអន្តរជាតិដ៏សំខាន់មួយមកទល់បច្ចុប្បន្នសមរភូមិស្ប៉ាតាក្រិកនៅឆ្នាំ 331មុនគ្រិស្តសករាជព្រះចៅអាឡិចសាន់បានដកទ័ពមួយចំនួនត្រឡប់មកនគរម៉ាសេដូនវិញហើយបានរៀបចំគម្រោងវាយចូលរដ្ឋស្ប៉ាតាដែលជារដ្ឋបុរីមួយរបស់ក្រិក ហើយរដ្ឋនេះមិនព្រមចោះចូលជាមួយម៉ាសេដូនសមរភូមិមេកាប៉ូលីសក៏បានទទួលបាននៅរដ្ឋស្ប៉ាតាហើយម៉ាសេដូនជាអ្នកទទួលបានជ័យជំនះបរាជ័យនៅសមរភូមិមេកាប៉ូលីសនេះបានធ្វើឲ្យស្ប៉ាតាព្រមចោះចូលជាមួយម៉ាសេដូននិងរួមរួមជាមួយសម្ព័ន្ធមិត្តក្រិកបន្ថែមមួយទៀតសមរភូមិបាប៊ីឡូននិងការតាមសម្លាប់អធិរាជឆេកដារីសអុកទី 3 ក្រៅទទួលជ័យជំនះលើពួកស្ប៉ាតាព្រះចៅអាធិរាជអាឡិចសាន់បានបន្តលើកទ័ពឡើងច្រាំងខាងកើតសមុទ្រមេឌីតេរ៉ាណេឆ្លងកាត់នគរហ្វីនីសៀនិងនគរស៊ីរីតម្រង់ទៅកាន់ទីក្រុងបាប៊ីឡូនដែលជារាជធានីធំរបស់ចក្រភពឆេកប៉ុន្តែកងទ័ពឆេកក៏បានចេញមកស្ទាក់មុននៅត្រង់ភាគខាងកើតប្រទេសអ៊ីរ៉ាក់បច្ចុប្បន្នពេលនោះហើយដែលសមរភូមិហ្គូកាមេឡាបានទូឡើងនៅឆ្នាំ 330 មុនគ្រិស្តសករាជជាហេតុធ្វើឲ្យកងទ័ពឆេកទទួលនៅបរាជ័យយ៉ាងដំណំកងទ័ពព្រះចៅអាឡិចសាន់បានបន្តតាមកំចាត់ស្ដេចឆេកដារីអុកទី 3រហូតដល់ក្រុងស៊ូសានិងក្រុងហឺសាប៉ូលីសនៃទឹកដីឆេកត្រង់ប្រទេសអ៊ីរ៉ាក់និងអ៊ីរ៉ង់បច្ចុប្បន្នហើយបានដុតកំទេចទីក្រុងទាំងពីរនេះចោលតែម្ដងក្រោយការទទួលបរាជ័យនៅសមរភូមិហ្គូកាមេឡានាឆ្នាំ 330 មុនគ្រិស្តសករាជមកចក្រភពឆេកខាងលិចនិងរាជធានីបាប៊ីឡូនក៏បានធ្លាក់ក្នុងកណ្ដាប់ដៃរបស់ព្រះចៅអាធិរាជអាឡិចសាន់ទី 3សមរភូមិឆេកខាងកើតនិងអវសានរបស់អាធិរាជឆេកខាងកើត
មានមូលដ្ឋាននៅនគរសកលយានគរបាក់តេរីយានិងនគរក្រអារីយាក៏នៅប្រឹងតស៊ូប្រឆាំងជាមួយកងទ័ពសម្ព័ន្ធបន្តទៀតក្រោមការដឹកនាំរបស់ព្រះចៅដារីអុសទី3ដដែលហើយបានផ្ទុះសង្គ្រាមនៅទីក្រុងអារីអណានៃនគរបាក់តេរីយាអាណាចក្រទាំង3នេះបច្ចុប្បន្នគឺស្ថិតនៅប្រទេសអាហ្វហ្គានីស្ថានប៉ាគីស្ថានទូមេនីស្ថានអូបេគីស្ថាននិងផ្នែកខាងលិចនៃប្រទេសតាជីគីស្ថាននៅនគរបាក់តេរីយានេះក៏បានកើតមានរាជប្រហារធ្វើគុតស្ដេចដារីអុសទី3ពីសំណាក់មេតបបះបោ2នាក់ដែលជាជំនិតរបស់ព្រះអង្គក្នុងនោះមានម្នាក់ឈ្មោះបេសុសនិងម្នាក់ទៀតឈ្មោះថាណាបាសានេសបន្ទាប់ពីធ្វើគុតស្ដេចខ្លួនឯងបានហើយមេតបទាំងពីរបានដឹកនាំកងទ័ពឆេកដែលនៅសេសសល់បន្តប្រឆាំងនឹងកងទ័ពរបស់អាឡិចសាន់ដើម្បីការពារអាណាចក្រនៅភាគខាងកើតកងទ័ពសម្ព័ន្ធមិត្តបានបន្តចូលវាយយកទីក្រុងហ្វរាដារបស់នគរអារីយ៉ានៅឆ្នាំ329មុនគ្រិស្តសករាជព្រះចៅអាឡិចសាន់បានលើកទ័ពទៅទិសខាងជើងក្រុងហ្វរាដាដើម្បីចូលវាយយកទីក្រុងគុនឌូដែលជាទីក្រុងភាគខាងកើតរបស់នគរបាក់ត្រីយ៉ាបន្ទាប់ពីវាយយកបានទីក្រុងគុនឌូរួចមកកងទ័ពព្រះមហារាជដែលនៅតែខ្លាំងក្លានោះបានបន្តវាយយកទីក្រុងមារ៉ាខាន់ដានិងទីក្រុងអេសខាទេរបស់នគរសុកទីយ៉ានគរជេក៏បានធ្លាក់ក្រោមកណ្ដាប់ដៃរបស់ព្រះចៅអាឡិចសាន់មហារាជស្ទើរតែទាំងអស់ប៉ុន្តែដើម្បីคลายជាស្ដេចថ្មីនៃចក្រភពជេកព្រះអង្គបានរៀបអភិសេកជាមួយបុត្រីរបស់ស្ដេចដារីអុសទី3គឺព្រះនាងស្តេតជីរ៉ានៅឆ្នាំ324មុនគ្រិស្តសករាជសមរភូមិអ៊ីដាស្តេតឥណ្ឌាក្រោយដណ្ដើមបានចក្រភពជេកបានជាស្ថាពរហើយនៅឆ្នាំ327មុនគ្រិស្តសករាជព្រះអធិរាជអាឡិចសាន់បានពង្រីកមហិច្ឆតាចង់ឆ្លងទន្លេឥណ្ឌុសចូលវាយចក្រភពឥណ្ឌាដោយបានវាយយកទីក្រុងបុរាណមួយចំនួននៅប្រទេសប៉ាគីស្ថានបច្ចុប្បន្នដូចជាទីក្រុងមេសាកានៅត្រើយខាងលិចទន្លេឥណ្ឌុសនិងនគរតាក់ស៊ីឡាហើយក៏បានរុលមកដល់ទឹកដីភាគពាយ័ព្យនៃចក្រភពឥណ្ឌាបុរាណក្រោមការគ្រប់គ្រងរបស់ព្រះមហារាជអូរិសនាឆ្នាំ326មុនគ្រិស្តសករាជកងទ័ពអាឡិចសាន់ក៏បានប៉ះសឹកជាមួយកងទ័ពដំរីរបស់ម្ចាស់ស្រុកឥណ្ឌាហើយសមរភូមិអ៊ីដាស្តេសក៏បានផ្ទុះឡើងនៅនគរបូរវៈដែលជារដ្ឋចំណុះចក្រភពឥណ្ឌាប៉ុន្តែស្ថានភាពសឹកនាគ្រានោះមិនចាញ់មិនឈ្នះឡើយដោយសារទ័ពរបស់ព្រះចៅអធិរាជអាឡិចសាន់ពូកែខាងទ័ពសេះតែខាងទ័ពរបស់ព្រះមហារាជឥណ្ឌាក៏ពូកែខាងទ័ពដំរីដែរបរាជ័យនៅឥណ្ឌាសមរភូមិអ៊ីដាស្តេសនៅតែបន្តរហូតដល់ឆ្នាំ325មុនគ្រិស្តសករាជហើយលើកនេះកងទ័ពឥន្ទ្រីទេពរបស់ព្រះចៅអាឡិចសាន់ក៏បានទទួលស្គាល់នឹងការបរាជ័យយ៉ាងដំណំវិញម្ដងក្រោមរាជានុភាពដ៏ខ្លាំងមហិមានៃកងទ័ពពុជសាររបស់ព្រះមហារាជហូរីសឥណ្ឌាដែលជាកងទ័ពដំរីព្រះចៅអាឡិចសាន់នៅតែបៀមព្រះហឫទ័យចង់ទន្ទ្រានយកទឹកដីចក្រភពឥណ្ឌាបន្តទៀតខណៈដែលកងទ័ពរបស់ព្រះអង្គកំពុងកើតក្តីលឿនណាយនឹងសង្គ្រាមជាយូរមកហើយរយៈពេល15ឆ្នាំមកនេះពួកគេមិនបានត្រឡប់ទៅកាន់ស្រុកកំណើតម្ដងណាឡើយហើយពិតជានឹករលឹកដល់កំណើតនៅអេម៉ាសេដូននិងគ្រិស្តជាអណៃពួកគេបានបាត់បង់បងប្អូននិងមិត្តភ័ក្តិរួមសង្គ្រាមជាច្រើនអ្នករសាយអស់រាជានុភាពស្មារតីក្លាហានដែលធ្លាប់តែមានពីមុនមកម្យ៉ាងទៀតមហិច្ឆតារបស់កងទ័ពសម្ព័ន្ធមិត្តដែលចេញមកធ្វើសង្គ្រាមនោះគឺសឹងតែសងសឹកបង្ក្រាបអំណាចនិងវាកំទេចចក្រភពជេកដែលធ្លាប់ទន្ទ្រានពិភពក្រិកតែប៉ុណ្ណោះมันបានកឹតដល់មហិច្ឆតាវាមកដល់ឥណ្ឌាដែលជាចក្រភពធំខ្លាំងនោះទេរីឯព្រះចៅអធិរាជក៏កឹតតែចង់ពង្រីកមហិច្ឆតាលែងសូវខ្វល់ខ្វាយពីសុខទុក្ខរបស់កងទ័ពដែលនឿយហត់ក្នុងការធ្វើចម្បាំងជួយទ្រង់រាប់ឆ្នាំមកហើយនោះមូលហេតុទាំងនេះហើយដែលធ្វើឲ្យកងទ័ពសម្ព័ន្ធមិត្តបរាជ័យក្នុងសង្គ្រាមជាមួយឥណ្ឌានិងមិនអាចរលចូលទៅក្នុងពិភពហិណ្ឌូបានទៀតនោះទេអវសានរបស់ព្រះចៅអាឡិចសាន់មហារាជនៅក្នុងសមរភូមិអ៊ីដាស្តេអង្គព្រះអាឡិចសាន់បានត្រូវរបួសនឹងលំពេងរបស់កងទ័ពសត្រូវហើយបានបាត់បង់ព្រះញាតិវង្សនិងមេទ័ពជំនិតជាច្រើនអ្នក
ហើយការទប់នឹងរឿងនេះផងរីឯកងទ័ពក៏ធ្លាក់អនុភាពទៀតផងនោះធ្វើឲ្យព្រះចៅអាឡិចសាន់ធ្លាក់ប្រកាយប្រជួនជាទម្ងន់ក្រោយមានការទូលស្នើពីសំណាក់កងទ័ពផងនោះទេវបុត្រសង្គ្រាមអង្គនេះក៏បានដកទ័ពថយពីទន្លេបេអាស់នៃទ្វីបយប់ឥណ្ឌាចុះទៅកាន់ឈូងសមុទ្រអូម៉ង់ដើម្បីឡើងសំពើវិញទៅកាន់ទីក្រុងបាប៊ីឡូននេះឆ្នាំ325មុនគ្រិស្តសករាជ ឯកសារខ្លះបានសរសេរថានៅតាមផ្លូវកងទ័ពពីឥណ្ឌាទៅកាន់ទីក្រុងបាប៊ីឡូនវិញនោះព្រះមហារាជអាឡិចសាន់បានឆ្លងជំងឺគ្រុនចាញ់ប្រឈួនជាទម្ងន់ទៀតផងខណៈព្រះកាយទ្រង់ក៏ត្រូវរបួសធ្ងន់ហើយថែមទាំងចម្បាំងចាញ់ឥណ្ឌាទៀតនោះទើបធ្វើឲ្យព្រះអង្គមិនត្រឹមតែឈឺកាយទេហើយថែមទាំងឈឺចិត្តយ៉ាងខ្លាំងក្លាផងដែរនៅពេលសម្រាប់ព្រះកាយនៅទីក្រុងបាប៊ីឡូនព្រះចៅអាឡិចសាន់ដែលធ្លាប់តែខ្
នឹងមិនប្រោកព្យាបាលព្រះរោគនោះឡើយរហូតបណ្ដាលឲ្យព្រះអង្គបាត់បង់នៅព្រះជន្មសុគតមានថ្ងៃទី10ខែមិថុនាឆ្នាំ336មុនគ្រិស្តសករាជក្នុងជន្មាយុ31ព្រះវស្សាព្រះចៅអាឡិចសាន់មហារាជដែលគេសរសេរជាភាសាអង់គ្លេសថា Alexander the Great ជាព្រះមហាវីរក្សត្រវ័យក្មេងដ៏ឆ្នើមមានមហិច្ឆតាដ៏ធំមហិមា ចេះប្រាកដបួនសឹកសង្គ្រាមខ្លាំងពូកែល្បីល្បាញរន្ទឺពេញពិភពលោកប៉ុន្តែទោះតែព្រះជន្មខ្លីសោទីវង្គត់មុនសម្រេចមហិច្ឆតាលេបយកពិភពហិណ្ឌូ